Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Live and Black បាទថ្ងៃនេះខ្ញុំមាន challenge មួយគឺញ៉ាំមីហិលញ៉ាំមីហិលថ្ងៃនេះមានភ្ញាក់ឬកិត្តិយសពីតារាកិត្តិយសចូល Hello bro បាទអញ្ចឹងយើអត់មានមីយើងទៅយកមីហ្នឹងទូទាំងអស់គ្នាបាទពេលនេះយើងបានមីហើយអ្នកមីមីហិលបាទគុណ2តទៅស្រស់ថៃញ៉ាំទាំងអស់គ្នាអឺឈប់កុំភ្លេចចុច like ហើយ subscribe ផងបាទពេលនេះយើងបានមីហើយនេះមីអូខេគុណ2 3ចានអូខេសម្រាប់ទឹកសុទ្ធទឹកអំពៅទឹកសុទ្ធបាទវត្តធំគេបាទបាទអរគុណយើងបានមីមកហើយមីនេះមីហើយរង្វាន់ថ្ងៃនេះគឺយើងលេងអ្នកលេខ1អ្នកលេខ1យូគេលេលេអ្នកលេខ1ហើយអ្នកលេខ2បានកាស់អបោដ៏ស្រស់ស្អាត1ហើយអ្នកបានលេខ3គឺធុណែក្រាបៃមុខខាងវៃមុខអូខេអញ្ចឹងយើងទុកសិនយើងចាប់ដើមអ្នកគ្នា1 2ចាប់ដើមអ្នកគ្នាហ្នឹងโอเค1 2 3ជាតិនេះអាយអត់ទៅកាន់តែហើយឡាยังไงเอาจริงไหมยังได้ngay, tiền nó thoáng lắm.
นี้จังจังอ่ะเด้อามาบ่ทันออกให้បងស្រកព្រោះរឿងហេតុអ្វីក្រុមហារទីកណ្ដាលភពលួងលួបងអង្គុយញ៉ាំស្រាលាយទឹកភ្នែកនឹកអូនពេកស្ទើបែកទ្រូងហើតើដឹងទេមីមេបងនឹកត្រាំត្រើយអាត្រៀតជ្រឹងណាស់ហើយនឹកបងទេព្រោះលឹងទឹកភ្នែកបងស្រងមិនមែនគ្មានបញ្ហាហេតុអ្វីคอมเมนต์ช่วยไลค์ให้ช่วย Subscribe ផងមានវីដេអូថ្មីៗបន្តទៀតពីខាងនេះបងស្រុកគូរឿងហើយរមផារទេកណ្ដាលភពរបស់អាសូរអូនគួយញ៉ាំស្រាលីទឹកណាហើយពីនេះមើលមួយនេះសល់មកពេញខ្ញុំសល់អំចិត្តតិចមីមេបងលើកត្រាត្រាអាទៀតជ្រៅណាស់ហើយនឹងបងទេព្រោះលឹងតែផ្លែបងស្រងមិនមែនមានបញ្ហាហេតុអ្វីជីវ៉ាខាងទូជាធ្វើបើឡើងហេតុអ្វីមានសាច់ស្អាតបាញ់មួយបាញ់ពីរបាញ់បីហេតុអ្វីព្រោះលឹងអូនបាច់ចាំចាក់ចោលបងបាញ់ដូចមួយនេះឆាប់មកអស់ហើយបាទវីដេអូនេះចប់ប៉ុណ្ណឹងហើយបាទអរគុណអ្នកបានទស្សនាបាយជីវិតនិចលុំក្នុងអន្លុំទឹកភ្នែកស្នេហ៍អន្លុំទឹកភ្នែកស្នេហ៍